គេចាអត់ទេគាត់ហូបអាសាច់អីគេនោះដុំដុំលីកលាក់ណាសាច់ខ្រក់អញ្ចឹងណាគាត់ដាក់ចូលមាត់មិនលេបដាក់ចូលមាត់មិនលេបមិនដៃអាឆ្លាក់ងប់ចូលនិយាយកាហ្វេបើសាច់គាត់មកដុំនេះវាត្រូវហូបបាត់មួយអាទិត្យទៅហើយគាត់ហូបតែមួយម៉ាត់ហើយបបាយគាត់ឆ្ងាញ់មែនហូបលើមួយឆ្នាំងមួយឆ្នាំងនោះបាទរបាយគាត់យើងហូបមកទូសែតាមចេះបាទនឹងហើយបងប្អូនយើងណាស្ដាប់តាមវិទ្យុសិនប្រិមិត្តពុទ្ធិសាតែនៅក្នុង app ហើយនៅក្នុង Facebook គឺយើងទាំងណាអូឡើយ live វិញបានណាប្រិមិត្តតើឥឡូវយើងសូមចូលមកជួយ share ទាំងអស់គ្នាម្នាក់មួយម្នាក់មួយម្ដងទៀតសិនណាបាទទាំងនៅក្នុង app ក៏ដូចជាបងប្អូនដែលកំពុងតែតាមដានស្ដាប់តាមរយៈវិទ្យុ ABC បាទអញ្ចឹងគឺយើងមានព័ត៌មានច្រើនបងប្អូនយើងតែព័ត៌មានជាតិហើយនិងព័ត៌មានអន្តរជាតិល្បីល្បីតែឥឡូវគឺយើងមានព័ត៌មាននៅក្នុងប្រទេសមួយចាមកដាក់មកបងប្អូនឥឡូវជួយទាយមកទាយមកព័ត៌មានហ្នឹងណាពេលហ្នឹងឥឡូវសាឡាបង្ហាត់ត្រួសត្រួសបងប្អូនពេលហ្នឹង ABC របស់យើងធ្លាប់ទៅធ្វើព័ត៌មានហ្នឹងទៀតហើយពេលហ្នឹងគេជេរយោងយជេរគេថា ABC ហ្នឹងណាឆ្កួតអត់មានគិតរឿងវប្បធម៌ចាស្ត្រីខ្មែរហើយកន្លែងហ្នឹងណា ABC របស់យើងជាពិសេសលោកគ្រូអាចារ្យតែងតែនិយាយរហូតឥឡូវបើសិនជាយើងនិយាយរឿងមនុស្សប្រុសអើតែក៏មិនអស់តែភាកច្រើនចាឥឡូវយើងជឿថាពេលដែរមួយសិនមកឡើងយកហើយឥឡូវហ្នឹងគឺកំពុងឆ្លោះគ្នារវាងមន្ត្រីប៉ូលីសហើយនឹងខាងអ្នកមីងម្នាក់ចាដោយសារតែខាងសមត្ថកិច្ចហ្នឹងគឺគាត់យកឡានចតមកចំហៀងផ្លូវគេហ្នឹងគឺដាក់ជារៀងរាល់ថ្ងៃហើយចតចាអញ្ចឹងអ្នកមីងគាត់គ្រាន់តែប្រាប់ថាឲ្យជួយសេរីឡានចេញសេរីឡានហ្នឹងគឺចតដាក់ឡើងណាឲ្យធំត្រូវទៅព្រោះរិះសាអីគាត់ចិញ្ចោផ្ទះហើយសំខាន់ម៉ូតូគាត់ចិញ្ចោអញ្ចឹងទៅវិទើសហ្នឹងហើយចតហ្នឹងគឺរាល់ថ្ងៃតែម្ដងដាក់ចំហៀងផ្ទះគេហ្នឹងហើយឥឡូវហ្នឹងគ្រាន់តែមីងគាត់ប្រាប់អញ្ចឹងមកជួយឆ្លោះតោះតែងគ្នាជាមួយនឹងអ្នកមីងទៅមកទៅមកនឹងពេជ្រមានរូបភាពទេអត់មានរូបភាពផងបងមិញគាត់រីកាមកបងជួយផ្ញើតិចបងបងប្រិមិត្តរបស់យើងចង់និយាយចែកចង់ឲ្យបងប្អូនរបស់យើងទាំងអស់ឥឡូវហ្នឹងគឺបងមានរូបភាពរបស់ខ្សែយើងឡាយគ្រប់ម៉ោងចា៎ឡាយគ្រប់ម៉ោងហ្នឹងប្រិមិត្តតិចទៀតយើងឡាយគ្រប់ម៉ោងយើងឡាយក្នុងអេបអញ្ចឹងបងប្អូនយើងងាយស្រួលមែនតើនេះអេបយើងអ្នកមើលច្រើនណាស់ណាប្រិមិត្តដូចទូទួលអញ្ចឹងចង់បងប្អូនយើងគឺភ្ជាប់ Telegram ភ្ជាប់ ABC ឬក៏ Page ព្រោះឥឡូវបើសិនជាយើងនិយាយពីប្រព័ន្ធដែលបងប្អូនយើងអាចផ្ញើរូបភាពរបស់យើងបានយើងមាន Page Acha A យើងមាន3ប្រិមិត្តណាមាន Page Acha A ហើយអសរខ្មែរនៅពីក្រោយហ្នឹង Acha A 1ហើយមាន Acha A 2 Acha A ABC ហើយ Acha A តាទេមួយទៀតបាទណាហើយនឹង Page ABC Cambodia ហ្នឹងគឺឈ្មោះ Acha A តាអង់គ្លេសតាទេបាទអញ្ចឹងមានមើល4ណាគាត់តែឈ្មោះ Acha A មាន4 5 6 Page 5តាខោទៀតហ៎បាទប្រិមិត្តរបស់យើងហ្នឹងហើយចាតិចតាំងតិចសិនព្រោះតែគាត់កន្លែងគាត់ឆ្លូគ្នាមិញហ្នឹងគឺនៅក្នុងក្រុម7ផ្លូវ21 MC ភូមិរិស័យ3សង្កាត់ស្ទឹងមានជ័យ2ខណ្ឌមានជ័យខណ្ឌមានជ័យបាទអូខេអរគុណគាត់តែប្រើទៅប្រើមកមួយហ្នឹងហើយបបមកផ្សាយរូបភាពហ្នឹងល្អហ្នឹងហើយដោយ ABC និយាយចឹងចឹង Page នេះ Page ដែលឈ្មោះគ្រូចាអេហ្នឹងគឺមានចំនួន4ហ្នឹងប្រិមិត្ត4ហ្នឹងហើយមាន Page ABC Cambodia មួយទៀតណាតែបើសិនជាបងប្អូនយើងងាយស្រួលទៀតប្រើ Telegram គាត់ឥឡូវគេលេង Telegram ច្រើនបាទចត់តលេខមកគឺ3ខ្សែហ្នឹងប្រិមិត្តរបស់យើងពុយតិចទៀតគឺយើង Live 24ម៉ោងយើង Live ទៅរះដរិចរហូតប្រិមិត្តចឹងពេលដែលគាត់ផ្ដល់ព័ត៌មានអីគាត់ដាក់រូបភាពមកអឺមិនបាច់អីប្រិមិត្តហើយមិនបាច់អីគេផ្ញើទៅតាម Telegram ហ្នឹងដាក់ខ្វាច់ខ្វាច់មកហើយបងប្អូនចង់ចូលរួមអីមិនបាច់ទេទៀតក៏បានដែរងាយស្រួលតិចទៀតខមមិនតែក្នុង App យើងអាចទៅក្នុង App ទៀតណានឹងឲ្យខមមិនណា Facebook យើងប្រើថាពី Facebook ខមមិនណា App យើងសាក់ថា App នេះគេថាជាសាឡាសាក់នំប៉ានឥណ្ឌាម្ដងទៅឆ្ងាញ់ណាតែមាននំមួយបាទនេះឥឡូវគាត់និយាយរឿងនំរីអានំស្អីគេមកទៀតដូចក្របក្រោចមូលមូលមណាយយផ្អែមណាស់មែនទេមានគេភ្លៀកអានំនោះដូចកប៉ុងមកស្អីគេមិនទេស្អីបិលនំប្លូស្អីគេមិនទេហើយវាបែរក៏ស្គាល់នំហ្នឹងហើយនំហ្នឹងអាទឹកវាស្គាល់វាតែងតែមូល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 អត់ទេនំហ្នឹងគេស្អាតអេឥណ្ឌាកន្លែងណាគេលក់ស្អាតស្អាតតើយើងចង់និយាយចេះឥណ្ឌាគឺកន្លែងទឹកដីធំប្រិមិត្តឥណ្ឌាហ្នឹងវាមានអាតំបន់មួយក្នុងតំបន់ហ្នឹងសិនតំបន់អ្នកមានទីក្រុងហ្នឹងហើយក៏និយាយមានសហជាពួកអារ៉ាប់ទៀតចានេះនំនឹងម៉ែអូយនឹងដាក់ស្គរប្រហែលតោនទេអញអើយអញមានស្គរតាំងម៉ែជើងអ្នកចូលចិត្តស្គរចា
អឺកាហ្វេនេះហូបផ្អែមណាដឹងហើយនេះវាឆៃឃើញហើយពេលមិត្តផ្អែមណាស់ចាំមិនមានគេថតថតទេទ្របសាតែក្នុងកំប៉ុងអាហ្នឹងគឺលូកំប៉ុងគេស្អាតគេមានកំប៉ុងគេធ្វើកន្លែងណាគេធ្វើស្អាតស្អាតតាដូចពេលយើងនៅថៃអាតាម stress food ទៅគេមិនមានឥណ្ឌាច្រើនកន្លែងណាដែលគេធ្វើស្អាតស្អាតពូឥណ្ឌាមិនសាលាធ្លាប់មើលស្អីមើលអាទីក្រុងគេអីមួយអាទីក្រុងណាមានច្រើនណាណាហើយសុទ្ធតែមានពួកលំដាប់ហ្មងមានចង់មានជាពួកអារ៉ាប់តិចណោះតែកន្លែងណាដែល stress food ដែលយើងចង់និយាយថាធម្មតាមែនមើលទៅបងយើងអានេះនិយាយតាមត្រូវឬក៏ critic មែនសំបីតែឃើញសាលាធ្លាប់ឆែកមើលក្នុង YouTube សំបីតែអាតោតគាត់មានចពួយឃើញគាត់ហូបចូលគ្នាហ្នឹងហើយគាត់ហូបចូលគ្នាអីគេនៅមុំបៃហ្នឹងអាតំបន់ណាគេមានណាប្រិមិត្តអូតំបន់ណាដែលគេមានគឺសុទ្ធតែលំដាប់អ្នកមាននេះនេះហ្នឹងតំបន់ហ្នឹងត្រូវសុទ្ធតែពួកអ្នកមានខ្លាំងហ្មងណាបងប្អូនហើយឥណ្ឌាបបច្ចេកទេសគឺពូកែបុគ្គលិកវិទ្យាលេខ1ឬគណិតអីលេខ1ប្រិមិត្តណាបាទហ្នឹងហើយមិនធម្មតាវាមានដូចតែសក់យើងដែរហ្នឹងបងប្អូនកន្លែងណាស្អាតស្អាតកន្លែងណាក៏ក្រិចដូចគ្នាមានតែស្អីបាទចុះបើសាក់គេទៅថតកន្លែងខ្លះយើងទៅញ៉ាំអីកន្លែងខ្លះសើតឹកសើអីនេះវាដូចគ្នានឹងឯងតែគេស្អាតដូចគ្នាហ្នឹងណោះហ្នឹងហើយតែអានំហ្នឹងផ្អែមមែនបងប្អូនកំហូបអីណោះហ្នឹងតែវាស្គរដល់ម៉ែទៀតនោះដាក់ស្គរប្រហែលតោដាក់ទៅមួយលើចកកកខាងប៉ែចប់មកអឺផ្អែមមកនឹងដាក់ស្អីខ្លះឆ្ងល់ដែរតាអូខេអរគុណមកឥឡូវនេះប្រិមត្តប្រាប់ឈ្មោះហើយនឹមប្លូស្អីគេនេះគាត់ថាមុខសាលាដូចកម្មកោ3អញ្ចឹងថ្ងៃនេះស្អីកម្មកោ3ហ្នឹងកាន់កោ3អស្រីខូចចាទៅស្រីខូចស្រីខូចដល់ឡាស្រីបនដល់ឡាគេថានំនេះស្មីគេ Street foodstreet food នឹងអស់ street food យើងនិយាយជាអង់គ្លេសបងប្អូនហ្នឹងសូមអធិស្ឋានបងប្អូនយើងដែលគាត់ស្ដាប់ព្រោះសាលាជឿថាអង់គ្លេសគាត់អត់ចេះដូចឡាទេណាចឹងឲ្យគាត់ពិបាកស្ដាប់ដោយសារយើងតង់យើងនិយាយនេះចឹងបងប្អូនយើងបាទចឹងយើងខំរៀនខំអីចឹងណាបងប្អូនហ្នឹងហើយបឹងអនុមតែខ្ញុំចង់អាសាអនុមនេះខ្ទប់នឹងឃ្លីអត់ទេចឹងអានោះគេញិចញិចប៉ងប៉ងឲ្យគេកោដៃចេះលោកតែឆ្ងាញ់គេតបញ៉ាំគេថាឆ្ងាញ់តែកន្លែងគេធ្វើស្អាតគេមានសព្រាគេមានដូសតាតែកន្លែងខ្លះគេដូសដៃហ្មងអើពូជាធោរបស់គេហ្នឹងតែពេលគេចិតបន្លាយចិតគ្រឿងហើយគេយកអាប្លាក់គ្រឿងប្លាក់ដៃហ្នឹងគេយកដៃកូនខ្ញុំឃើញចិត្តឥឡូវបើថានិយាយសុំនិយាយមកបន្តិចសាលាឃើញជនជាតិថៃប្រិមិត្តឥឡូវឃើញថាបើពឹងកញ្ចក់និយាយរឿងឥណ្ឌាតិចចាស់ពូទីទីមានអីភ្ជាប់ពាក់ព័ន្ធរឿងហ្នឹងដែរឃើញជនជាតិថៃមួយគាត់ YouTuber ដ៏ល្បីអូយស្មាតតោបងយើងតលេកុងគីអើទៅតលេកុងគីហ្នឹងគេមិនគិតគេមិននិយាយថាតតលៀងបាបតលៀងបាបប្រិមត់ហុយបងនោះគាត់ទៅគាត់ថាអូយអាចមានចូលទេវាចូលអូយចង់និយាយថាស្មាតតោគេដិតសពនៅនឹងរាល់ថ្ងៃហើយគេយកសពរបស់យើងនេះគាត់ថតកាមេរ៉ាមើលយកសពទៅលៀងហើយយកមកដិតវិញនៅកន្លែងហ្នឹងព្រោះអាហ្នឹងគេថាបើតតតែយកសាក់សពទៅជំរះនៅតលេកុងគីហ្នឹងបានលៀងបាបហើយឡើងឋានសួគ៌អញ្ចឹងឲ្យឡើងឋានសួគ៌អញ្ចឹងណាប្រិមត់ហ្នឹងហើយហើយគេងូតទឹកហ្នឹងគេអត់ខ្ពើមទេប្រិមត់ថាយើងអញ្ចឹងតែគេអត់នេះទេនិយាយទៅបងប្អូនយើងដែលចង់ឃើញពីអតីតកាល10000ឆ្នាំមុនមិនខ្មិចគឺមានតន្ទីឯងចា៎វាគឺជាចិត្តសាស្ត្រមួយដែលថែរក្សាបានគឺពីដើមមិនឥណ្ឌានៅអញ្ចឹងទោះបីជាឥឡូវឥណ្ឌាអភិវឌ្ឍក៏ដោយតែការរស់នៅបូករួមជាមួយនឹងប្របីនេះវប្បធម៌គឺឥណ្ឌានៅរក្សាបានដដែលហ្មងប្រិមិត្តនេះនិយាយមែនតើណាតោះអូខេអរគុណឥឡូវយើងចូលដល់ព័ត៌មានរបស់យើងណាឥឡូវប្រិមិត្តជួយទាយថា ABC នឹងនិយាយព័ត៌មានអីគេមួយសិនទីម៉ៅចាប្រិមត្តដាក់ម្នាក់ម៉ាត់មើលចាសាក់គិតមើលចារឿងដាក់ឲ្យគួយតែទីឯងទីឲ្យទីចាញ់អត់អត់ព្រោះមានសម័យដល់ល្បីណាកណាសាលាជឿថាបើសិនជាប្រិមត្តដែលស្ដាប់ ABC ដឹងថាយើងនិយាយពីព័ត៌មានអីគេឥឡូវជំនាន់ហ្នឹងជំនាន់ ABC Street Spring ឥឡូវសាលាបកហើបអូយពេលហ្នឹងដល់ថ្នាក់មានក្រុមការងាររបស់យើងទៅទៀត
ក្រុមការងារបើយើងទៅឲ្យពេលហ្នឹងគឺគេជេរយើងជាពិសេសគឺគេជេរស្រីស្រី ABC គេជេរលោកគ្រូអាចារ្យ A ថាចង់មកលុបបំបត្តិវប្បធម៌ខ្មែរអីអីផ្សេងៗនេះចា2017ពេលនោះគឺ2017ប្រិមិត្តប៉ុន្តែដែល ABC គឺយើងទៀមទាសោះហើយពេលហ្នឹងយើងក៏លើកឡើងពីមួយទៀតយើងនិយាយចេះអឺអានេះនិយាយមែនតើជួនកាលមិនមែនថាប្រកាយទេណាពួកយើងថាមនុស្សប្រុសភាគច្រើនណាបើគាត់ទៅប្រទេសគេគាត់ចង់ភ្លុកអីមុនគេភ្លុកស្អីមើលអីច្បាស់លះមែនអីតាមែនណាមនុស្សប្រុសភាគច្រើនឲ្យតែឃើញស្រីៗចង់ឃើញនេះហើយគាត់តែកើកោហ្នឹងទៅដឹងឯងជិះទៅណាចង់ភ្លុកប្រទេសហ្នឹងហ្នឹងឯងមែនត្រូវអត់ត្រូវចាចាដាគេថាចង់ដែរខ្ញុំក៏ដូចគ្នាចង់ភ្លុកចង់ហ្មងចាចង់សាកចង់ដឹងចង់សាកឲ្យតែរបស់ថ្មីជាពិសេសប្រទេសគេចង់ណាអូជួយទៅវៀតណាមមកទៀតសំសាច់ផ្សេងផ្សេងសសមិនណាហើយវៀតណាមកាលណាចង់បែកថាវៀតណាមពីជលប្រិមតាក់ស្អីស្អាតកាពេលណាយកឲ្យមកទទួលប្រាក់អូបាម៉ាអូយសត្វស្រីស្អាតបាត់គ្រឿតបាច់ណាពួកដឹងស្រមកឲ្យសំខាន់ឲ្យធ្វើទៅចិត្តចិត្តឲ្យស្លីអារោបស្បៃឲ្យស្អាតអឺពេលនោះរុកមានរុកដែរទេវាចឹងនិយាយថាឆែកក្អែគាត់មិនដឹងឈឺអាប្រាប់ហិចវាចាំចង់និយាយដល់ពេលដឹងបើអបបាគាត់គ្រឹតបើចឹងអូយពួកនោះសមែនអត់ទេវៀតណាមមែនបើទៅណាពីជ្រើនេះឈ្នះគេអារឿងចឹងចឹងចូលការកាទៅណាក៏ទៅកម្មវិធីក្រាព្រំក្រហមម្ដងកម្មវិធីនៅបារាំងហ៎ពេលនោះមិនល្បីវៀតណាមគាត់ស៊ីអឺរ៉ុបបាត់តែប្រមុខអំទីអត់មែនបាត់តែនេះប្រឡែងទៅអស់ហ្មងស្បៃពីក្រោយហ្មងអត់ខ្វល់និយាយទៅគឺគាត់ធ្វើអ្វីដើម្បីល្បីដល់ហ្នឹងចឹងគេធូរនិយាយថាភាកច្រើនមនុស្សប្រុសពេលទៅប្រទេសគេចង់ភ្លុកស្រីខ្ញុំជឿចឹងដែរចាត្រូវហើយអានឹងវាមកហូបដូចមកហូបថ្មីអញ្ចឹងចុះដូចកើកើពេលមកខ្មែរអីនោះມັນចង់សាននារីខ្មែរចាប្រុសប្រុសតែក៏មិនមែនទាំងអស់ទេតែពួកគាត់ថាវាចាស់ដែរណាអឺទៅវៀតណាមក៏ចង់ស្គាល់ដែរវៀតណាមអីចឹងទៅអឺរសជាតិវាម៉េចទៅថៃចង់ស្គាល់ថៃអូឡាវក៏ស្អាតស្អាតដែរចាឡាវគាត់ចាញ់វៀតណាមនេះណាឡាវសសប្រិមិតសសទាំងស្រីទាំងប្រុសមុខបែបស្អាតស្អាតហ្មងណឹងហើយអញ្ចឹងរឿងហ្នឹងយើងក៏ធ្លាប់នេះអូយម្នាក់ប្រិមិតខមមិនណាអូយដល់តខមមិននៅក្នុងអេបមើលណែគាត់ថារឿងនារីរឿងនារីរកស៊ីរឿងនារីបំរើចាភ្លក់ចឹកចឹកមកនេះភ្លក់សាក់វែងចាប្រិមិតសាក់វែងប្រិមិតរបស់យើងតោះអូខេអញ្ចឹងពេលហ្នឹងគឺអ្វីដែល ABC របស់យើងធ្លាប់និយាយហើយស្រាប់តែឃើញម្សិលមិញប្រិមិតកាប់ប៉ិតមានអ្នកខ្លះគឺគាត់យល់ច្រឡំតែលោកគ្រូបើសិនជានិយាយលោកគ្រូនិយាយថាកាប់ប៉ិតគុណបុណ្យសម្រាប់ប្រទេសជាតិណាគឺនារីរស្មីផ្លូវភេទហ្នឹងគាត់ក៏មានគុណបុណ្យសម្រាប់ប្រទេសជាតិដែរណាប្រិមិត្តរបស់យើងគឺគុណបុណ្យមួយដែលយើងចង់និយាយថាអឺបើពាក់ព័ន្ធជាមួយនឹងការពិតបើពុករបស់យើងវិស័យទេសចរនៅថៃរឿងហ្នឹងសំខាន់ណាស់ណាហើយថៃបើកស្របច្បាប់យូរហើយបើកយូរហើយពេលហ្នឹងគឺ ABC របស់យើងនិយាយចេះពុកការពិតតែបើការលុបបំបាត់ទៅអត់មានណាលុបបំបាត់បានទេភាគច្រើនតែមនុស្សប្រុសពេលដែលទៅប្រទេសគេឬក៏មិនមែនដូចនិយាយចឹងថាចង់ភ្លក់នៅរសជាតិដូចថានារីស្រុកគេចឹងអឺវានេះចង់ឥឡូវយើងទៅថៃក៏យើងទៅប៉ាតាយាត្រូវអត់នៅប៉ាតាយាទៅតំបន់អីផ្សេងៗគឺថៃគឺឈ្មោះប្រទេសអឺស្មាតោសង្កថាក៏លោកមិនមានការ feedback គ្នាដែលគេនិយាយថាប្រទេសថៃគឺជាប្រទេសស្រីខោចុះគេនិយាយចឹងណាក៏នោះកម្មវិធីស្អីនេះប្រិមិត្តបើយើងចាំបានទេតែរហូតដល់ថៃគេមិនប្រកាន់ទេគេគិតយូរទេថាអាចដូចត្រូវមែនបើចាំបើគេទៅពីច្រើនចាំនិយាយថាគេទៅពីច្រើនទេគេសំដៅទៅខាងនឹងតែមួយទៀតអានេះសឡាប្រាប់រឿងសម្ងាត់មួយនៅថៃប្រុសប្រុសខ្មែរពេលដែលបានដេកជាមួយនារីថៃកុំអត់តខេបតខប់ពេកណាបូនអ្នកខ្លះដែលគេមានលុយខ្លាំងណាមកជាមួយឥឡូវយើងដូចពួកតែប្រឡងស្អីមីស្គ្វីនអីដូចពួកផ្លយដូចពួកអីយូស៊ីអីយកមានដឹងទេលោកមកដឹងមែនតើប្រិមិត្តស្រីអត់ដូរហ្មងចឹងគេថាទៅថៃក៏ច្រឡំអាហ្នឹងដែរបងយើងជួនកាដែលយើងដេកជាមួយហ្នឹងគឺភេទទី3ឯណាមិនស្រីទេយ៉ាងដែរ
ហើយបបតយានឹងមិនបងយើងជំរុកតាពេលទៅអាគេឲ្យសុភើបាល់ឡើងយកឥឡូវស្រែកចាចទៅយកក្បាច់ដែរយកខ្ញុំគេហត់ខ្លាំងណាស់ទៅដែរអូយរុក33ក្បាច់នឹងត្រាមទៅទៅអូយដាក់ឲ្យមានស្អីវាស្អីគេនឹងខៅស្អីគេអត់ទៅអត់ផ្លាស្ទិកយកអូជិះទៅឲ្យទៀតម៉ែអូអត់រឹកទៀតជិះទៅសុភើបាល់ឯងបាត់តែមុខមកហូតវាយកមកចុះវឹកបាទបាទមើលអើអត់ស្រេចអូបោះស្រេចមកចាប់ម៉ែអូយអីគាត់សាហាវិញយ៉ាក់ដល់ត្រាដឹងអូយលីបអីគាត់សុភើយ៉ាងម៉េចសុភើហើយអត់រត់ហ្នឹងសុភើមកសលឹកអើតែយើងតែមានភៀវចិនចិនណាអ៊ីអ៊ីចិនចិនហ្នឹងមិនគាត់ចូលទៅចូលដល់ហ្នឹងវាមិនមែនទេតែនេះឯងកុំនិយាយក្តីសុកអាឡាំយ៉ងអើនិយាយទៅបតិយានឹងចេះប្រិមិត្តរបស់យើងនេះនេះនេះដឹងហីអូយម្នាក់ហ្នឹងគាត់ស្រីហើយតាម្នាក់ហ្នឹងម្នាក់ហ្នឹងបងប្អូនយើងមើលដឹងជួយម្នាក់ហ្នឹងទៅទូឯកនៅចិនណាម្នាក់ហ្នឹងទៅធ្វើទូឯកនៅចិនណាទូឯកលំដាប់ទូឯកហ្មងទូឯកលេងរឿងទូឯកមិនទូរឿងទៀតតែមុខគាត់ពឹកស្អាតមែនបងប្អូនយើងគឺស្រីអត់ដោទេម្នាក់ហ្នឹងហើយយូស៊ីមួយទៀតអីអូយសុទ្ធតែស្អាតស្អាតប្រិមិត្តអញ្ចឹងគេនិយាយថាពេលទៅថៃគឺអាចច្រឡំស្អាតម្នាក់ហ្នឹងលេខមួយនៅចិនឃើញមុខសេរីចលាសដូចសេរីពូផាន់ជិងពេញហ្នឹងសេរីមុខទូឯកហ្មងបងប្អូនអ្នកហ្នឹងគឺនៅថៃប្រិមិត្តរបស់យើងអញ្ចឹងពេលដែលយើងទៅមែនមកទៅបាត់តាយាហ្នឹងបងប្អូនយើងគឺលំដាប់បែបហ្នឹងព្រោះបាត់តាយាហ្នឹងចេះប្រិមិត្តទាំងគេហៅថាទាំងស្រីទាំងប្រុសភេទទី3អីអីហ្នឹងគឺប្រជុំនៅដឹងហ្មងគឺសបោហ្មងអញ្ចឹងប៉ុន្តែបងប្អូនយើងពួកគេស្អាមានច្បាប់ហ៎ចា៎ពួកគេមានច្បាប់ហ៎មានន័យថាពួកគេត្រូវបានទទួលស្គាល់ដោយច្បាប់ច្បាប់មិនដូចប្រិមិត្តគាត់និយាយមិញរឿងកាដូបៃនេះរឿងកាដូបៃពាក្យសម្ដីរបស់កាដូបៃប្រិមិត្តរឿងហ្នឹងល្បីណាឬក៏ប៉ះរឿងកាដូបៃនៅខ្មែរយើងអាចថាសិលល្បីទេតែនៅប្រទេសគេនៅថៃល្បីមែនតើប្រិមិត្តពួករឿងនេះគឺបាននិយាយអំពីជីវិតមនុស្សរស្មីផ្លេផេតចា៎យើងអាចនិយាយបានថាសម្រាប់បងបងដែលគាត់រស្មីផ្លេផេតមនុស្សខ្លះគឺគាត់អត់ចង់ទេតែវាអាចលក្ខណ្ឌឬកតាអីមួយកាដូបៃនោះដូចជាម្ដាយយកទៅលក់អឺមែនទេអូខេគេចាស់ទៅក៏ប៉ុណ្ណឹងគឺគាត់ចាញ់បោកសង្សារបស់គាត់អឺចាញ់បោកហ្នឹងហើយហ្នឹងហើយគាត់ក៏ប៉ុតជាកូនដូចជាមេធាវីគាត់មានគ្រួសារដែលសោកស្ដាមមួយដែរហ្នឹងហើយហ្នឹងហើយហ្នឹងហើយគាត់ស្គាល់បរិសម្នាក់ហ្នឹងហ្នឹងហើយហើយគាត់ស្គាល់បរិសម្នាក់ហ្នឹងទៅក៏ស្នេហាគ្នាហើយក៏ម្នាក់ហ្នឹង9ម្នាក់កាំងគូបៃហ្នឹងត្រូវត្រូវហ្នឹងហើយតទៅពេលទៅហ្នឹងថាទៅហ្នឹងទៅជួបគ្រួសារខាងប្រុសហើយពេលទៅជួបគ្រួសារខាងប្រុសហ្នឹងគឺបែរជានាំគាត់ហ្នឹងទៅជំរាបសួរមីងជំរាបអឺអឺអឺហើយតដល់មានណាយកគ្នាមកលក់ទៅលក់លើភេទហើយដូចនិយាយចឹងប្រិមិត្តកាប៉ិតដោយសារតែបងប្អូនរបស់យើងអត់ព្យាយាមបើកបេះដូងស្ដាប់ពេលដូចគ្រូអាចារ្យឯងនិយាយហើយប្រិមិត្តឆ្លើយយើងស្ដាប់យើងកុំនៅខាងយើងកុំនេះពេកយើងឆ្លើយបែបដែលបងប្អូនយើងយល់ឃើញខ្លួនឯងគិតថាត្រូវអត់ដែលលោកគ្រូអាចារ្យនិយាយថាចេះសួរថាបើស្មាតទោះចង់លុបបំបត្តិនារីរើសស៊ីផ្លូវភេទឲ្យអស់ពីប្រទេសមកលុបបានអត់លុបមិនបានចា៎ហើយមួយទៀតនារីផ្សេងភេទគាត់មានគុណបុណ្យសម្រាប់ប្រទេសជាតិអត់មានមានអញ្ចឹងរឿងការដូបៃហ្នឹងគឺចង់និយាយចេះអញ្ចឹងគឺមនុស្សប្រុសសម័យហ្នឹងអត់ឲ្យតម្លៃទៅលើនារីរស្មីផ្លូវភេទទេពួកគាត់ថាមនុស្សនារីផ្លូវភេទហ្នឹងគឺដូចទាសកលអញ្ចឹងចា៎រងអញ្ចឹងវាមិនត្រឹមតែដេកទេវាវាយអឺបែបហ្នឹងវាយទៅវាយអញ្ចឹងរឿងការដូបៃហ្នឹងគាត់និយាយថាចេះគាត់គឺហីហើយបើសិនជាអ្នកដែលរស្មីផ្លូវភេទផ្សេងផ្សេងគឺគាត់មានគំនិតចឹងដែរយ៉ាងណាគាត់គិតថាអឺធ្វើម៉េចទៅឋានៈយើងថោកទាបស្មាតតនិយាយចឹងមិនសល់តែមើងងាយប្រហែលតែពួកគាត់គិតអញ្ចឹងគាត់គិតថាអឺឋានៈវណ្ណៈយើងថោកទាបពលរាគេមិនបាយចែកវណ្ណៈច្រើនចាអញ្ចឹងយើងជានារីរស្មីផ្លូវភេទអញ្ចឹងគេចង់ធ្វើអីលើយើងក៏យើងមិនអាចទៅប្រកែកបានដែរអញ្ចឹងចង់អាប្រុសក្នុងវ័យធ្វើបាបដាក់ច្បាប់មិនច្បាស់អត់មាត់ទេយ៉ាងដែរធួតែដល់ការលោកម៉ៃគាត់ជាមនុស្សស្រីដែលយកថ្មីគាត់គិតថាចំពួកខ្ញុំលក់ឈាមស្រស់សាច់ស្រស់ចា៎អ្នកឯងឲ្យលុយខ្ញុំខ្ញុំផ្ដល់សេវាទៅឲ្យអ្នកឯងជំនិចអ្នកឯងទុកខ្ញុំដូចឆ្កែដូចឆ្មាអញ្ចឹងចា៎វាយធ្វើបាបអញ្ចឹងហេតុអីក៏មិនមានច្បាប់ការពារទទួលពូពេលនេះច្បាប់គាត់ការពារដែរគឺគាត់ថានិយាយទៅដូចមណ្ណអន់ហ្មងគាត់ថាពូអ្នកឯងសើអន់ហើយបែរមកលក់ខ្លួនអញ្ចឹងនិយាយអញ្ចឹងចា៎មិនអញ្ចឹងគឺកាន់ដូបៃគឺគាត់ចាប់ផ្ដើមតស៊ូអូយពូពេលនោះមិនភ្ញៀវវាយគាត់អីអញ្ចឹងគឺគាត់ចាប់ផ្ដើមតស៊ូគឺគាត់ចង់និយាយថាមិនអាចអញ្ចឹងបាន
ត្រូវតែមានសិទ្ធត្រូវតែមានការការពារពួកយើងត្រូវតែទទួលបាននូវការលើកដំកើងគឺគាត់ចង់ឲ្យនិយាយថាឲ្យដាក់ថានារីរើសស៊ីប្រភេទគឺសອບច្បាប់ចាអត់អាចព្រមព្រើហឹងសាយបានលើពួកគាត់ទេចាត្រូវទទួលបាននូវការការពារអញ្ចឹងដែល ABC បើយើងនិយាយនេះគឺវាដូចគ្នាអញ្ចឹងដែរប្រិមិត្តការជំនន់ ABC ស៊ីពីងពេលនោះស៊ីពៅទៅពេលនោះស៊ីពៅឲ្យស៊ីពៅ CK អីយោទៅវត្តភ្នំក៏ទៅដែរចាទៅវត្តភ្នំមនិតក៏ទៅដែរទៅវត្តភ្នំហើយពេលទៅនឹងមែនយើងធ្វើទៅធ្វើមានមកសួរយើងបើចង់ណាចាអឺតើតើបន្តពីសិនណាលោកយើងមកតើមកទីខាងប្រិមិត្តគាត់តេតមកមុនហ្នឹងមាញ់ហ្នឹងគាត់ថានៅខាងក្បាលថ្នល់មុនហ្នឹងគឺមានឡានលុចស៊ី330ពណ៌សមកគ្រឹកបុកគូតឡានគាត់ពីក្រោយមកហើយបុកគូតឡានគាត់ពីក្រោយហើយដឹកកូននេះណាដឹកកូនរបៀបឲ្យដឹកកូនទៅរៀនទៅអីចឹងណាហើយនិយាយថាចែចាំដោះកន្លែងបលិចាំដោះស្រ័យគ្នាហើយគាត់និយាយថាគាត់ចឹងហ្មងហើយគាត់និយាយថាចែដូចសំដីចេញមកនិយាយដូចអត់មានចិត្តកាត់អីចឹងណាចាហើយជិះប៉ះគាត់ហ่าគឺទៅហ្មងពីក្បាលថ្នល់ហ្នឹងឡើងទៅផ្លូវមនីវងហើយឡើងតាក់ស៊ីហ្នឹងគឺគាត់បានស្លាកលេខច្បាស់ហ่ะស្លាកលេខហ្នឹងគឺ2AN 747ភ្នំពេញ 2AN 747លេខស៊ីបើសារពណ៌សបាទគូឡានគេឲ្យទៅបាក់ហ្នឹងហើយហ្នឹងហើយបាទអញ្ចឹងមានសាក់លេខមានអីទៀតអើបើនេះគាត់ដាក់ពីបណ្ដឹងទៅតាមហ្នឹងហើយណាប្រិមិត្តបើយើងហ្នឹងហើយបងប្អូនហើយពេលហ្នឹងមិនក្រុមការងារបើយើងទៅឲ្យ ABC និយាយហ្នឹងគឺយើងចង់និយាយបែបហ្នឹងហើយមែនណាបងបងស្ត្រីរស់ស៊ីផ្លេកផ្លេកខាស់ពេលយើងសម្ភាសភ្ញៀវធ្វើបាបគាត់ណាដូចមួយលេងថាឲ្យតែប្រមាណទេថាទៅដេកតែម្នាក់ឲ្យដល់ទៅវាទៅបោកគាត់នេះអីចឹងទៅហើយភ្ញៀវខ្លះខោចាវាអត់ចាញ់ថ្លៃទេសនាឲ្យទៀតចាអឺតែបាទគាត់និយាយគាត់ថាខោចខោចណាគាត់និយាយចឹងមកធ្វើបាបពួកគាត់ឲ្យអីចឹងហើយពេលខ្លះពួកគាត់ថាសុំឲ្យព្រះស្រោមចឹងថាអត់ប្រើអីចុះដូចថាមើងងាយពួកយើងគឺបែបនឹងដូចគ្នាបែបដាក់មែន ABC របស់យើងកាលយើងទៅធ្វើនឹងប្រិមិត្តរបស់យើងអញ្ចឹងពេលហ្នឹងគឺដែលយើងទៀមទានេះគឺយើងទៀមទាសុំឲ្យមានការពារថែទាំលើកដំកើងបើនៅថៃនៅបាតុយ៉ាហ្នឹងគេមានកញ្ចប់សុខភាពហើយគេរើស៊ីផ្លូវភេទហ្នឹងគឺភ្ញៀវហ្នឹងអត់អាចបខំគេបានទេចា៎គេប្រើស្រោមគេយើងត្រូវប្រើស្រោមគេមានច្បាប់គេមានការដាក់ពាក្យបណ្ដឹងបើសិនជាភ្ញៀវមួយណាធ្វើបាបគេអីអញ្ចឹងគឺលក្ខណៈបែបហ្នឹងដែលយើងចង់និយាយថាយើងចង់ទៀមទាបែបហ្នឹងប្រិមិត្តរបស់យើងគោលដៅសំខាន់អញ្ចឹងម្សិលមិញនេះតោះឥឡូវយើងសុំអានមកបន្តិចអានេះចឹងយើងអាចថាជាជំហានជោគជ័យមួយដ៏ធំណាប្រិមិត្តដែលអួយសាឡាមើលហើយរំភើបមែនហើយខ្ញុំនៅពេលខននិយាយភ្លាមនិយាយទៅបងនឹកឃើញដល់ទស្សនវិជ្ជាកាលពី6 7ឆ្នាំហ្នឹងហ្មងអឺ6 7ឆ្នាំដែលយើងនិយាយហើយយើងធ្វើឲ្យពេលក្នុងក្រុមការងារយើងទៅយប់ណាតែពេលយប់ពេលហ្នឹងយើងទៅធ្វើបន្លំខ្លួនធ្វើដូចយើងអ្នករើសស៊ីផ្លូវភេទដែរចឹងចាចុះអាមិនក្រុមការងារយើងហ្នឹងមិនគេតថ្លៃអឺហើយក៏មិនដឹងទៀតហើយសំខាន់ណាមានអ្នកដេញថ្លៃមកពីរបៀបផងចុះអាពើអីហ្នឹងមិនគេមកសួរអាពើពូថាមកឡើងម៉ូតូមកទីខេអីនោះឲ្យឲ្យកណ្ដឹងនេះជាឲ្យគ្នា70រៀលតែឲ្យគ្នាចិត្តថ្លៃទៅសម្ដាផងអាពើបានមិនអាពើអាពើទៅទាំងអស់កណ្ដឹងទៅទៅហ្នឹងគីឡូហ្នឹងបានរៀងថ្លៃដែរគីឡូគីឡូដែរគីឡូបានបានអូគីឡូមក70រៀលមួយហ្នឹងអូស៊ីខេអាលុយទៅដែរហីលុយអត់ទេអត់ទេនោះយើងទៅយើងធ្វើព័ត៌មាននោះប្រិមិត្តបានគេហ្នឹងខាងអីគេគីឡូគាត់បានថ្លៃអ៊ំប្រុសហ្នឹងគាត់មកតោះថ្លៃត្រូវតាមមកទៅបាច់តោះថ្លៃហើយឲ្យគ្នាហ្នឹង70រៀលអញ្ចឹងថ្លៃហ្នឹងថ្លៃតែសម្រាប់ខ្លួនឯងផងអូនេះបងប្អូនដែល ABC បើយើងធ្វើការសើស្រីស្រីដែលកាទៅកណ្ដឹងណាបងប្អូនថ្លៃដែរហ្នឹងហើយធ្វើឈីទៅស្រែទៅពួកហ្នឹងមើលស្អីទៅមកអញ្ចឹងណាលើអ្នកតែគាត់ទៅហ្នឹងគាត់និយាយអញ្ចឹងណាហើយមានអ្នកខាងមកមួយទៀតអោម្នាក់ផុសផុសហ្នឹងគេនិយាយថាចេះអូនកន្លែងស្អាតស្អាតអញ្ចឹងណទៅខាងណាកាវិញបានថ្លៃជាងនឹងទៀតអឺមានអ្នកមកនិយាយអញ្ចឹងទៀតបែរឲ្យគេហៅមួយឲ្យគេថាទៅនោះវិញបានថ្លៃជាងនឹងទៀតកន្លែងស្អាតស្អាតអញ្ចឹងនឹងបានថ្លៃអឺបែរនឹងឯនេះគាត់ថាអូមានប្រិមិត្តនៅចាំគាត់ថាចេះ ABC លោកគ្រូអាចារ្យអេថាមិនបិទមិនបានទេបើឲ្យមានច្បាប់ធានាលើបងពូគាត់តែម្ដងព្រោះមុនសម័យពើគឺមានច្បាប់នេះអូយអរគុណបងដែលនៅចាំមែនណាហើយពេលហ្នឹងសាលានិយាយថាតែមានអ្នកយល់មានអ្នកយល់តែមានអ្នកខ្លះហ្នឹងដល់ថ្នាក់ប្រឆាំងចង់និយាយអុយស្នើសើទៅក្រសួងទៅអី
ថាស្នើទៅក្រសួងបិទយើងបិទអីថាយើងនឹងជំរុញស្អីស្អីឲ្យណាអូយសាហាវទៅពេលហ្នឹងប្រិមិត្តនិយាយមែនតែ ABC តស៊ូដែលយើងធ្វើដែលធ្វើពេលហ្នឹងតែនេះបងប្អូនយើងមើលម្សិលមិញហើយយើងចាំអានតើឡើងយ៉ាងចាំអានអូយឡើងកក់ក្ដៅហ្មងពេលឃើញនឹកអារម្មណ៍ពេលហ្នឹងភ្លាមអត់ហ្នឹងហើយនឹកឃើញអារម្មណ៍និយាយមែនណាប្រិមិត្តខណ្ឌសាលាឃើញ status ហ្នឹងហើយនឹកអារម្មណ៍កាលពី2017ភ្លាមកាលយើងធ្វើ ABC ស្រីស្ព្រីងហើយក្រុមការងាររបស់យើងដល់ថ្នាក់ទៅធ្វើរៀបថាទៅទៅយើងចង់ដឹងអាចអាអាភាពបាត់ដឹងទៅចាទៅចុះសាបតទៅសាបតតែយើងអត់មានបានអីគាត់និយាយទៅនេះបែបចាបាទនេះទៅតែអនុវត្តតោះឯងមិនទៅទៅភៀវអត់ទេអឺតោះអូខេមកឡំយ៉ាងហ្នឹងឯងពីខាងអឺដេសាតាឃើញខាងភេកលពូខៀវកញ្ញរិតបាទវាប្រិមិត្តតោះគាត់បានផុសការពីម្សិលមិញដែរគាត់ថាសម្ដេចតេជោលើកកំណត់ពីការផ្ដាល់មេធាវីដើម្បីការពារនារីក្នុងសេវាកំសាន្តខារ៉ាអូខេប៊ីហ្គាដិនអ្នករត់តុកក៏ដូចជាជួយក្នុងការផ្ដាល់បានបោសសោដល់ពួកគេផងដែរមតិណែនាំសម្ដេចក្នុងសម័យមហាសន្និបាតវិសាមញ្ញតំណាងទូតទាំងប្រទេសរបស់គណៈបកប្រជាជននៅវិមាន7មករានៅថ្ងៃទី29ខែមករា2023ការពិធីសម្ពាធអូយនិយាយមែនណាចង់បានថាចង់បានពាក្យថាសម្ដេចពុកនិយាយទៅជួយអ្នកក្រហើយនៅខាងអ្នកក្ររហូតប្រិមិត្តរបស់យើងហើយនៅខាងប្រជាពលរដ្ឋនេះបងប្អូនណានេះការដែលអីដែលការលោកគ្រូអាចារ្យអេនិយាយកំណត់បែប ABC គឺយើងចង់បានបែបហ្នឹងយើងចង់បានបែបហ្នឹងណាមែនណាប្រិមិត្តចឹងបានដូចដែលថ្ងៃដែលយើងនិយាយពីអតីតកាលថ្ងៃមុនណាដែលនិយាយបានថាដែលសម្ដេចពុកបានមើលឃើញពីបដងហើយលោកគ្រូអាចារ្យអេជាពិសេសការចូលរួមជាមួយនឹងសង្គមជាពិសេសនៅខាងអ្នកក្រីក្រនិយាយមែនណាត្រូវនាំដូចប្រិមិត្តអើយនិយាយគេមិនគាត់ប្រៀបធៀបថាអត់មិនគាត់នយោបាយសាលាមិនជួយស្ដាប់វិទ្យុ ABC ផងតែសម្ដេចពុកលោកស្ដាប់ ABC រហូតដោយសារមូលហេតុអីប្រិមិត្តគឺចង់ដឹងថាតើប្រជាពលរដ្ឋរបស់លោកមានបញ្ហាអីខ្លះបញ្ហារបស់ប្រជាជនរបស់សម្ដេចពុកមានបញ្ហាអីខ្លះដែលស្ដាប់ដែលគ្រប់ចុះថាអីរហូតដល់បញ្ជាទៀតដែលពាក្យដែលសម្ដេចពុកនិយាយថាឲ្យមន្ត្រីទាំងអស់គឺស្ដាប់ ABC ផងចាដើម្បីដឹងអំពីហេតុការណ៍ផ្សេងៗរបស់ប្រជាពលរដ្ឋការតាក់ទងបងប្អូនមែនណាយើងក៏មិនដែរបានធ្វើបើសិនជាបងយើងក៏ប៉ិតគាត់សិតមានផលវិបាកទាំងអស់អ្នកដែលគាត់ធ្វើការគឺគាត់សិតតែមានផលវិបាកតោះបំរាចូលរួមនឹងហ្នឹងមែនតោះអរគុណមកហៅឡូបំរាចាំជំរាបសួរសាឡាអូយបងអើយខំតាឃើញនេះនឹងមានអារម្មណ៍ថានឹកអារម្មណ៍2017យើងដល់ហើយបងពេលនេះបំរាទៅដែរត្រូវអត់អើយមុខមាត់បងហ្នឹងទៅរកស៊ីអាហ្នឹងគេយកហ៎អត់ទេជួយក្មេងក្មេងទៅចាំនិយាយឆឹងណាបងអត់បានទៅទេយើងធ្វើកម្មវិធីនៅវិសុបាទបងនឹងបាន10រៀលអត់ហ្នឹងសាឡេចាប់ផែបងខ្លួនណាបងបាទសាឡាគឺបងចង់ចូលរួមរឿងហ្នឹងដែរព្រោះរយៈពេល2ថ្ងៃដែលអង្គមហាសន្និបាតសម្រាប់គណៈប្រជាជនម្សិលមិញហ្នឹងគឺគេមានរៀបចំគោលការណ៍សំខាន់សម្រាប់អណត្តិថ្មីណាបាទតែសម្ដេចលើកមកពាក់ព័ន្ធជាមួយនឹងស្ត្រីដែលគាត់រស់ស៊ីខាងផ្នែកសេវាកម្មកំសាន្តបាទអញ្ចឹងណាសាឡេបាទនារីរត់តុកនារីការ៉ាអូខេនារីម៉ាសាកោះជោគនិយាយទៅឲ្យតែផ្នែកសេវាកម្មកំសាន្តបាទតែជាទូទៅផ្នែកអ្នកដតីដែលមើលទៅពួកគាត់ហ្នឹងគឺចង់និយាយថាអត់ឲ្យតម្លៃហ្មងបាទបាទបាទហ្នឹងអត់ទៅមានតម្លៃគាត់ថាពួកគាត់ហ្នឹងរស់ស៊ីបែបតែអីអនាចារអីមើលទៅវាដូចថាសង្គមពួកគាត់ហ្នឹងគឺគេច្រើនតែឲ្យផ្ដាច់ទៅផ្សេងតែគាត់ចឹងទៅត្រូវហើយបងហើយជាពិសេសគឺការប្រមាថការដែលមិនឲ្យតម្លៃពីមនុស្សប្រុសមួយចំនួនដែលយល់ថាពួកគាត់គ្រាន់តែជារបស់កម្ដរអារម្មណ៍ចង់ធ្វើអីក៏បានតែឲ្យលុយឲ្យបាទចង់ទាន់ឆ្លីអញ្ចេះទៅលុយទៅស្អីក៏បានស្អីក៏បានពួកឯងគ្មានសិតអីតវ៉ាអីអីចឹងណាបាទបាទបងចាចាចាប៉ុន្តែសម្រាប់សម្ដេចគឺលោកបានយកចិត្តទុកដាក់
តៃនឹងហើយនិយាយទៅមានទាំងក្រុមការងារសម្រាប់រៀបចំច្រើនមែនតើនិយាយទៅគឺផ្ដោតសំខាន់ទៅលើពួកគាត់ទៅណាបាទធម្មតានៅក្នុងអារម្មណ៍ក្នុងកម្មវិធីហ្នឹងណានិយាយទៅវារំភើបខណ្ឌតែនិយាយទៅខ្ញុំជឿអារម្មណ៍ខណ្ឌតែនិយាយប៉ះកន្លែងហ្នឹងជឿថាអារម្មណ៍ក្រុមការងារ ABC ពេលហ្នឹងមិនដឹងថារកពីអីព័ត៌មានអត់បានបងណាបងនឹងចាហើយនៅក្នុងនឹងតាំងពីលោកជំទាវខាងម៉ែនសំអនក៏គាត់បានលើកប្រសាសន៍មកក៏ថាជាការណែនាំរបស់សម្ដេចឲ្យយកចិត្តទុកដាក់ពីពួកគេក៏ជាមនុស្សដែរត្រូវអូយហើយនឹងឲ្យមានការរៀបចំតាំងពីទីមួយក៏ថាចេះឥឡូវសម្ដេចក៏មានប្រសាសន៍ថាក្រុមមេធាវីសម្ដេចរៀបចំតាក់តែងច្បាប់ការពារសិទ្ធិពួកគេអាណាគេសង្កត់អាណាជិះជាន់អាណាចង់គេងប្រវែងធ្វើបាបក្រុមមេធាវីសម្ដេចចេញការពារអូយរំភើបហើយដល់ពេលនោះបើសូឡាលើស្ដាប់ផ្ទាល់អូយមិនទៅអូរងហូរមិនទៅសន្តិបាលហ្មងណាស្លាអូយថាចេះតែមនុស្សប្រុសនិងមនុស្សស្រីហើយបងមកជួបងសត្វអត្តកាហើយស្រងកាអូយនិយាយទៅបើសិនជាអាពៅគេគីឡូអីទៅកាស៊ីខេទៅដែលយើងថតទៅសវេនៅវត្តភ្នំទៀតមិនដឹងហូរទៅអមកទៅអឺនិយាយទៅហូររបៀបថាសុបាយចិត្តហើយលោកជំទាវក៏ថាគាត់មិននឹកស្មានថាសម្ដេចគាត់ផ្ដល់អនុសាសន៍ផ្ដល់កោការហ្នឹងដែរយើងគ្រប់គ្នាអាចថាដូចជារបៀបថាកន្លងមកយើងមិនមែនមិនយកចិត្តទុកដាក់មួយពួកគាត់ទេថាយើងចង់និយាយថាយើងអត់ស៊ីរៀសខ្លាំងយើងគឺកន្លងគាត់តោម្ដុំអញ្ចឹងណាបាទបាទតែគឺលើកនេះមិនត្រឹមតែមានក្រុមមេធាវីសម្ដេចដើម្បីរៀបចំការពារក្តីនៅពេលដែលមានការគៀបសង្កត់ជិះជាន់ទៅលើពួកគាត់ទេថែមទាំងមានរៀបចំនៅរបបបសសសម្រាប់ជួយពួកគាត់ទៀតអូយសុខភាពទៀតបាទបងបាទអូខេបងរៀបចំតាំងពឹងជារៀបចំឲ្យស្អាតឲ្យមិនតែប៉ុណ្្នឹងឯងតែមានច្រើនទៀតសម្រាប់និយាយទៅគឺគោលការណ៍ថ្មីថ្មីនេះគឺយកចិត្តទុកដាក់ជាមួយនឹងប្រជាពលរដ្ឋដែលមានជីវភាពក្រីក្រជាពិសេសយុវជនដែលមានបញ្ហាជីវភាពគ្រួសារក្រីក្របាទបាទនឹងទទួលបាននូវការវគ្គបណ្ដុះបណ្ដាលជំនាញដោយអត់មានបងថ្លៃសេវាអីទាំងអស់ហើយមានប្រាក់ខែឲ្យទៀតនឹងអរគុណបងឥឡូវចាំបន្ថែមតទៀតរហូតដល់ម៉ោងសិនទេបង